អញហើយដូចខ្វះឈ្មោះដាក់អញ្ចឹងកត្រិតកត្រុចក្អុចអីនេះក៏មិនយកមកដាក់លេងពួយដាក់ឈ្មោះសិតអាចាញ់អញ្ចឹងហ្មងគ្រាន់តែបារមីឈ្មោះរបស់គាត់ហ្នឹងក៏មានអារម្មណ៍ថាព្រឺសម្បុរគីងគក់ដែរមែនតាចុះតម្រាំតែទឹកដៃគាត់លេងទេមិនដឹងជាសាហាវប៉ុណ្ណាទេមិនដឹងជាស្អីទេខ្មៅគេគិតតែគេមាន record ថ្លៃតែគេណាណាមើល record ខ្ញុំផង record ក្រសួងទិញដាច់ឃើញច្រើននៅនឹងមួយថ្ងៃស្មន់តែគេមានចិត្តជួយវាយបោះដល់ទៅពេលបោះកាត់លេងដើរទៅបាត់របល់យោពងវាយបើសុកសុកមកយើងមកនោះសិតស្រែកសួរសុកទុកពីចងាយហេអន្តិតពងធ្វើអីនោះស៊ីបារបល់យោប្រហែលជាគាត់ចង់មកជួយស៊ីបើជំនួសយើងណាអេទៅវិញទៅរបល់យោអើយបើហ្នឹងខ្ញុំស៊ីហើយគ្នាយើងអាផាច់ថ្មីថ្មីហ្នឹងសុនអណយណាគេយកទៅ EXP ក៏បានយក roamer ក៏បានជាពិសេសអា roamer ហ្នឹងគួរឲ្យខ្លាចមែនតើគាត់ដើរក្លុកកោយើងពេញហ្នឹងណោះ combo ជាមួយនឹងអា spell កកគេហ្នឹងបើថាមកហើយបើបើមិនបានស្មៃតាន់ទេគឺចប់តែហ្មងហើយមួយទៀតពេលដែលគាត់ late game គាត់ build item តែងណា item damage សុតវាយឈឺចោលម្រាយបើថាលួចផ្ទះវិញមកផ្លែទេប្រហែសមិនតាន់ទេគឺបាត់ខ្ទេចផ្ទះអា game នៅពីដបងពីដបងនេះអូមហាស្រួលហាស្រួលហាស្រួលលេងមែនតើហ្មងវាយគេស៊ី kill យកទៅណាអស់ខាង enemy ឃើញចឹងបើមិនយំក៏ស្រែកដែរព្រោះពួកគាត់នឹងខំប្រឹងចូលវាយភ្ញុចឈាមឡើងពេញពេញហើយចូលមកវាយពួកខ្ញុំឈាមឡើងសល់កន្លះកន្លះដូចខ្ញុំនេះចឹងឈាមសល់បន្តិចទេប៉ុន្តែវាយធ្វើស៊ី Roger ឈាមឡើងពេញបានពេលហ្នឹងខ្ញុំក៏ចាប់ផ្ដើមមានសង្ឃឹមនៅក្នុងចិត្តដែរអូអញប៉ុណ្ណេះឈ្នះអា game នេះបើទោះបីជាមិនចង់បាន star ក៏ខាង Moonton គេចាប់ហែកមាត់ញុក star ចូលឲ្យយើងដែរមិនឲ្យខ្ញុំសង្ឃឹមអាម៉េចបើគ្នាខ្ញុំល្អល្អម្នាក់ម្នាក់ល្អហើយលេខដាក់គ្មានណាទោះបីជាអានតិតបែននេះដាក់ឈ្មោះដូចត្រូវគាត់ប៉ុន្តែបើមើលយូរយូរទៅឈ្មោះរបស់គាត់នឹងដូចលើកមុខមាត់ team យើងដល់កនិយាយទៅនាំហុងស៊ុយចូលបដ ாய் enemy ចូលមកខ្ញែនចូលមកខ្ញែនហើយអ្នកនៅរស់ប្រមាណហ្នឹងគ្មានហ៊ានក្អកទេតែហ៊ានក្អកលេចញុកថ្នាំប៉ារ៉ាចូលមាត់ឡាគោសិនខ្ញុំនេះបើបានប៉ុណ្ណឹងហើយអញញឹមខ្ជិបតែម្ដងអូឈ្នះអញហ្គេមនេះមានអីទៀតអាកន្លែងសុពធាយនេះធ្លាប់តែមកជុំគ្នាវាយបើវាយមិនឈ្នះស្ដោះទឹកមាត់ទៅវិញទៅមកដល់ឥឡូវខ្ញុំដាក់ស្មៃ free នេះអត់មានពីណាគេមកទៅដើមទេហើយគ្នាខ្ញុំហ្នឹងក៏ល្អល្អទៀតបើថាឡើងទៅវាយណាហើយគឺដើរជុំជុំគ្នាអត់បែកគ្នាទេ enemy គ្រាន់តែឃើញវត្តមានខ្ញុំហើយនឹងខ្មៅទៅអូស្រែកពេញហ្នឹងអឺគេមកហើយគេមកហើយគេមកហើយ គេមកហើយណានាគេ លេងមកដល់វិនាទីនេះខ្ញុំក៏ចាប់ផ្ដើមមានអារម្មណ៍មួយយល់ដឹងថាដោយអត់សូវស្រួលទេអានទឹកសុននេះទោះបីជាគាត់ roamer ក៏ពិតមែនប៉ុន្តែចូលគ្នាយើងមើលនៅលើខ្លួនគាត់អានោះនោះនោះក៏ហមកមនោះ red របស់ខ្ញុំណាថ្មីត្បិតតែគាត់មិនដែរចូល team fight ក៏ពិតមែនប៉ុន្តែបាទគេថាដើរអុកលុកពេញនឹងតែម្ដងត្រេតតែប្រហែសនឹងតែបាត់ហើយដល់អញ្ចឹងតែអារម្មណ៍របស់យើងនេះក៏នៅអត់ស្ងប់ដែរមួយគិតតែចង់វាយ enemy ហើយមួយទៀតហ្នឹងក៏មានអារម្មណ៍ថាអេមិនសូវស្រួលទេត្រេតអញតែប្រហែលហ្នឹងស្រួលអាសុនលួចខ្ទេចហើយគាត់លេងគាត់មើល map ទៀតគាត់ដឹងថាខ្ញុំប្រងធ្វើស៊ីគាត់គឺគាត់រត់ហើយគាត់អត់ចូលវាយទេកុំមកចូលវាយខ្លាំងមែនតើភាកច្រើនដើរទៅលួចបោះហើយនឹងកោះផ្ទះអាហ្នឹងសុនខាង enemy គេ pick យកមកលេងហើយបើខាងគ្នាយើងលេងវិញបោះគេហ្នឹងមិនចេះស៊ីទេវាតលន់ខ្លាំងពេកណាមកស៊ីបោះគ្នាឯងណាឆ្ងាញ់ជាងខ្ញុំទទួលអារម្មណ៍ដឹងថាសុនហ្នឹងគឺលួចទៅបោះទេចឹងហើយបានតែខ្ញុំព្យាយាមក្នុងការសែវស្មៃខ្ញុំទុកសាកគិតមើលហើយគេអ្នកមកលួចបោះយើងទោះបានក្តីមិនបានក្តីក៏គេអត់ខាតដែរគេនៅតែចំណេញហ្នឹងហើយយើងណែបើមិនបានស៊ីបោះដឹងតែខាតតែហ្មងមួយវិញទៀតទោះបីជាតាមគាត់តន់ក៏ពិបាកធ្វើស៊ីគាត់ដែរព្រោះមិនដឹងថាណារូបរាងពិតរបស់គាត់ចំពោះគ្នាខ្ញុំវិញភាគច្រើនគាត់ទុក lane ចោលគាត់អត់សូវខ្វាយខ្វល់ពី lane ប្រហែលទេដល់អញ្ចឹងទៅវាធ្វើឲ្យយើងការងាររៀងសកម្មជាងមុនហើយសុនដឹងស្រាប់ហើយគោលដៅរបស់គាត់គឺលួចផ្ទះហ្នឹងឯងតែស្ងាត់ស្ងាត់ចូលប្លន់យកតែម្ដងជាក់ស្ដែងនេះបាត់ខ្មៅរកខ្មៅទៅ support gold lane បាត់ហើយហើយខ្ញុំនេះក៏ចេះមកតន់ដែរកុំអីហ្នឹង mid lane ហ្នឹងសុនគាស់ខ្ទេចអញ្ចឹងហើយវាធ្វើអារម្មណ៍ខ្ញុំចាប់ផ្ដើមលេងមូហើយវាបែកខ្ញែកពេញហ្នឹងអារម្មណ៍មួយចង់ទប់ផ្ទះអារម្មណ៍មួយទៀតចង់ទៅវាយ enemy ហើយមានអារម្មណ៍មួយទៀតចង់ទៅជួយគ្នាយើងដែរប៉ុន្តែទៅជួយអត់ទាន់ហើយបើគ្នាយើងលេងហ្គេមជួបសុនអីនេះបាទចង់ងាយស្រួលយក spare arrival មកដើម្បី carry turret របស់យើងវាពិបាកមែនតើនៅពេលដែលយើងលេងប៉ះជាមួយនឹងអ្នកដែលគាត់ចេះតែមក hero គាត់ច្បាស់មែនតើទៅលើ hero របស់គាត់ដែលកំពុងតែលេងដូចសុននេះបាទ top សិត top ប្រទេសទៀតណាអញ្ចឹងបញ្ជាក់បានន័យថាគាត់ដឹង tactic ពី hero គាត់គាត់ត្រូវលេងយ៉ាងម៉េចបង្ហាញខ្លួនបង្ហាញ map អាម៉េចចោះលួចផ្ទះលួចអីវាយបែបណាអីគួរចូលបែបណាគឺគាត់ដឹងទាំងអស់តាមត្រូវ game មួយហ្នឹងគួរតែ enemy ទេដែលគាត់មានសម្ពាធដោយសារតែ kill ពួកខ្ញុំលើខាង kill ពួកគាត់ទៀតប៉ុន្តែផ្ទុយទៅវិញវាបែរជាខ្ញុំហ្នឹងមានអារម្មណ៍ថា team របស់ខ្ញុំហ្នឹងគឺមានសម្ពាធពីខាង enemy ខ្លាំងមែនតើជាពិសេសសុននឹងត្មងផ្ដល់សម្ពាធឲ្យខ្ញុំខ្លាំងអារម្មណ៍របស់ខ្ញុំលែងមូលហើយហ្នឹងមែនតើតែខ្ញុំលែងវាយ hero ផ្សេងហើយគឺខ្ញុំលុកតែសុនហ្នឹងទេហើយលុកគាត់បានទៀតប៉ះគេអ្នកលេងតែមួយ hero ប៉ុន្តែគេច្បាស់ហើយយើងណាលេង hero ច្រើនប៉ុន្តែមិនច្បាស់ដេញវាយឡើងហៀទឹកមកក៏ខ្លាក់ក៏ដេញវាយគេមិនទាន់ទៀតបើក្រៅពីអានទឹកសុន hero ផ្សេងផ្សេងគឺខ្ញុំសួរធ្វើស៊ីទេដូច Novaria នេះអញ្ចឹងបោះតាមមកកបាត់ទៅជាប់ហើយហើយមើលតែសេរីសរងប្លង់ដែលចូលទៅវាយគឺជាប់ហើយអាពេលកំពុងទៅវាយគ្នាខ្ញុំមានអារម្មណ៍ថាអត់សូវស្រួលទៀតបាត់សុនអត់ឃើញសុនទេមិនដឹងតាណាបាត់ទេហើយមើលទៅលើ mini map ហ្នឹងឃើញ turret របស់ខ្ញុំគឺថាតលីល្វឹងអត់មានពីណាគេកាក់ turret សំបីតែម្នាក់ អានេះវាអាចថាជាចំណុចខ្សោយ team របស់ខ្ញុំទោះបីជាយើងមានប្រៀបលើគេស៊ី kill លើគេច្រើនក៏ពិតមែនប៉ុន្តែយើងទលាយខ្លាំងពេកយើងចិត្តទលាយឲ្យគេលួច turret free free ពេលខ្លះទៅយើងខំរត់កក្លេកកក្លាក់ទៅទប់ផ្ទះទប់មិនទាន់ទៀតអានទឹកសុនលួចផ្ទះលឿនណាស់លោកអើយណាបោះតែសមោរបស់គាត់វាយ turret គាត់ឈើមើលធ្វើរំភើយហើយពេលដែលខ្ញុំមកដល់កន្លែងកើតហេតុអត់ដែរឃើញសុននៅហ្នឹងទេរត់បាត់ហើយនៅសល់តែគ្នាគាត់ផ្សេងទៀតមកស្ទូស្រាប់តែឃើញគាត់បង្ហាញខ្លួននៅពីក្រោយអូអញបដ ாய் ទឹកសុនចង់រត់តាណាសមោសតនិយាយចឹងសម្រាប់ការ pre ticket លើកទី2នៅក្នុង event Hello Kitty នេះគឺបានមកដល់ហើយសម្រាប់គ្នាយើងអ្នកដែលគាត់ត្រូវការដាក់ diamond ដើម្បី claim យក ticket អីនេះគ្នាយើងចង់ហើកន្លែងដាក់ដែលមានតម្លៃធូរថ្លៃសមរម្យគ្នាយើងអាចធ្វើការ chat ទិញ diamond នៅក្នុង Facebook page Lisa Top Up បានដោយសារកន្លែងរបស់គាត់មានទទួល top up diamond ក្នុងតម្លៃធូរថ្លៃសមរម្យទេដាក់បានលឿនរហ័សសុវត្ថិភាពដល់ account បងប្អូនទៀតទោះបីជាគ្នាយើងនៅក្រៅប្រទេសក៏អាចធ្វើការទិញ diamond នៅកន្លែងរបស់គាត់បានដូចគ្នាដែរម្យ៉ាងបើគ្នាយើងមាន app ឬប្រើប្រាស់ bank កុងធនាគារអីនេះចង់ទិញ diamond ដោយខ្លួនឯងអាចដាក់បាននៅក្នុង website របស់គាត់មួយទៀតដែលមានឈ្មោះថា lisatopup.com ឥឡូវចូលមកដល់ក្នុង game របស់យើងវិញមើលទៅ total kill របស់គ្នាខ្ញុំហ្នឹងគឺច្រើនជាង kill ខាង enemy ទៀតប៉ុន្តែខ្ញុំមិនដឹងជាអាម៉េចទេមានអារម្មណ៍ថា enemy ដូចដាក់សម្ពាធដល់កហើយស្រួលធ្វើស៊ីទេគ្នា enemy ម្នាក់ម្នាក់ប៉ុន្តែពិបាកជាងគេអានទឹកសុននឹងត្មងចាប់ពីគេបាន lord ទៅនេះទៅគឺខាង enemy គេមានទឹកមាត់លេបវិញហើយកាលពីដើម game ដូចទឹកមាត់គេសាបសាបទេដល់ទៅពេលមកដល់ពេលគេបាន lord មួយអូទឹកមាត់គេប្រៃចំយ៉ាខាងគ្នាខ្ញុំក៏មានអានទឹក band មួយគាត់ទៅលួចផ្ទះ enemy ដែរប៉ុន្តែការលួចរបស់គាត់ពេលជួបម្ចាស់គេគឺគាត់វាយតែមកអត់រត់ទេខុសពីអានទឹកសុនអានទឹកសុនលួចបានផ្ទះហើយគឺរត់ហើយអត់វាយម្ចាស់ផ្ទះទេហើយគ្នាយើងមើលអានទឹកសុននឹង roamer ទេប៉ុន្តែវាយឈឺដូចផ្ទះព្រោះគាត់ build item the max shot ដល់ហើយណាមួយនោះបើសនោះបើស red បើសខ្ញុំលួចបើសខ្ទេចអា kill របស់គ្នាយើងហ្នឹងគឺវាច្រើនជាងគេមែនប៉ុន្តែមកដល់ពេលនេះគឺខាងគេសវ៉ាត់ស៊ី kill វិញហើយហើយមើលទៅ turret របស់ខ្ញុំទាំងសងខាងគឺមាត់លាវតែម្ដងគេអត់សូវចង់បាន kill ពីយើងប្រហែលទេប៉ុន្តែបើ turret វិញគេថាខ្ទេចហើយមើលកូនមនាមគេមកឡើងប៉ប៉ិនប៉ប៉ិនណាណៃអូដល់កលេងពួយមកម្ដង3ទិសអញ្ចឹងពិបាកទប់ទៀតណោះ enemy នឹងសុននឹងជាតិជ្រកហើយតែលួចផ្ទះទេបាទប៉ុន្តែចេះសំណាងដែរយើងខ្វាយសុនបានមុនកុំអីចប់បដ ாய் ត្រង់នេះខ្ញុំទៅសៀទៅសៀលពងទៅលួច lord គេមើលឃើញទៀតយ៉ាប៉ែនេះដើរឆែក map គ្រប់ទិសទៅហ្មងប៉ុន្តែសំណាងដែរសម័យរបស់យើងគឺមិនថោបោ100%ទេយ៉ាងហោចណាស់ក៏យើងបាន lord មួយដែរហើយម្នាក់ម្នាក់នេះអត់បាន lord អត់នាំគ្នាទៅទប់ផ្ទះទេបាទនាំគ្នាដើរហើ enemy វាយតត្រង់នេះខ្ញុំមានសង្ឃឹមថាអូ comeback ឈ្នះឈ្នះឈ្នះចង់រៃអីអានទឹកសុននោះអាយខ្ជុំ10000ភាគពាន់ត្មងនោះទៅកាក់លែននៅកណ្ដាលអត់ឲ្យកូនមនាមខ្ញុំមកឯងហើយដល់កគ្នាខ្ញុំឡើង5នេះអត់មានពីណាគេមួយគិតឃើញត្រង់នឹងសោះម្នាក់ម្នាក់នឹងក្តៀនយោបល់អស់លេងហើយចង់តាមធ្វើស៊ីគាត់តាមមិនទាន់ទៀតណារត់ឆ្វេងរត់ស្ដាំងាកលេខងាកកាត់លឿនដូចព្យុះទោះបីជាអាម៉េចក៏ពិបាកវាយគាត់ដែរព្រោះគាត់ late game ហើយគាត់អត់ build item defense ផងអញ្ចឹងគាត់វាយយើងឈឺយើងក៏អត់ហ៊ានទៅតទល់ជាមួយគាត់មួយស្មើដែរប៉ុន្តែអមអមខ្ញុំនោះដូចយើងកាចចូលទៅដល់សុនដាក់ងាប់បដ ாய் អេដូចមិនមិនទេនេះបានយើងឬក៏បានគេនេះពី early ដូចក្រប enemy ដល់កដល់ late game ដូចមិនមកទេនេះមិនទេជីវិតជីវិតមិនហើយតប៉ែចំម៉ាយហើយខំចង់មកលួច lord នោះមើលមើលតែអានទឹកសុននោះលួចផ្ទះលបល់យកបែននឹងជួយតាន់អត់ទេបែនអាភងថា recall ទៅផ្ទះហើយនឹងអានទឹកនោះដឹង map ទៀតមករៀរាំងអើយជីវិតហើយជីវិតអារោអារ៉ាចំម៉ាយសំណាងដែរដែលប្រូអាចាញ់គាត់មានសមត្ថភាពទប់ផ្ទះណាអត់ឲ្យបែកតាន់ទេប៉ុន្តែមើលតំណើតំណងទៅដូចនៅតែចាញ់អាដែលហ្នឹងមើលមកហ្គេមនេះគឺប៉ះរបស់ពិតហើយអរគុណហើយប្រូម្នាក់ដែលឈ្មោះអាចាញ់ដែលបានយកឈ្មោះដើម្បីលើកហុងស៊ុយខាង team យើង។